បាទបាទអញ្ញាតក៏ជួបប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបើសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអូហ្វីសិយលញូទៅហើយបើសូមលើកនៅអត្ថបទតស្រង់ខ្លីៗចំណុចពីរបើខ្ញុំវាជូនតាប្រិមិត្តអ្នកស្ដាប់អត្ថបទទី1បាក់ទឹកចិត្តព្រោះអ្នកចិត្តខាងនិយាយថាខ្លួនជាក្មេងមិនល្អជាអ្នកលក់ថ្នាំញៀនដើម្បីបញ្ជាក់ភាពស្អាតស្អំជាមើលតោពីខេត្តពីវិញ មុខលោតទឹកពីលើស្ពានជ្រោយចង្វាចាំមិនក៏កាត់ខ្លែងម៉េះបងប្រុសខាងលើបើជាអ្នកភូមិបាទចោតប្រកាន់គ្នាថាក្មេងមិនល្អក្មេងថាលេងលាវាសែក្មេងជក់ថ្នាំលក់ថ្នាំញៀនអីចឹងណាបាទចេះតែចោតគ្នាបាទខឹងចិត្តពេកជិះម៉ូតូពីខេត្តពីវិញណោះបាទមុខលោតទឹកលើស្ពានជ្រោយចង្វាបាទនេះសំណាងហើយបាទជួយតនកំបីនឹងបាទទៀតយើងមកតាមដានលំអិតបន្ថែម អត្តបទី2តស៊ូប្រឡងបីឆ្នាំមកហើយនេះជាលទ្ធផលបច្ចុប្បន្នភាពប្រឡងបំពេញវិជ្ជាអែមស៊ីណាតក្នុងវ័យ58ឆ្នាំបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាអ្នកគ្រូស៊ីណាតតស៊ូព្យាយាមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិហើយទើបតែប្រកាសលទ្ធផលថ្មីៗនេះឃើញថាសិស្សានុសិស្សជាច្រើនបានជាប់ចូលរួមអបអរសាទរ ខ្លះក៏បាននិទ្ទេសអេខ្លះក៏បាននិទ្ទេសប៊ីនិទ្ទេសទីនិទ្ទេសអឺតាមនឹងទៅអ្វីដែលចាប់អារម្មណ៍គឺអ្នកគ្រូហែមស៊ីណាតជាបេក្ខជនប្រឡងនៅក្នុងឆ្នាំនេះដែរហើយជាការប្រឡងលើកទី3ហើយបាទតើលទ្ធផលបែបណាបើចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅ បាក់ទឹកចិត្តព្រោះអ្នកចិត្តខាងនិយាយថាខ្លួនជាក្មេងមិនល្អជាអ្នកលក់ថ្នាំញៀនដើម្បីបញ្ជាក់ពីភាពស្អាតស្អំជិះម៉ូតូពីខេត្តពីវែងមកលោតទឹកលើស្ពានជ្រោយចង្វាខ្ញុំពេញបរិសុទ្ធស្មោះស្នេហ៍ម្នាក់បានសម្រេចចិត្តជិះម៉ូតូមកលោតទឹកពីលើស្ពានជ្រោយចង្វាដើម្បីបញ្ចប់ជីវិតដោយសារតែបាក់ទឹកចិត្តព្រោះអ្នកចិត្តខាងដើរនិយាយមិនល្អពីខ្លួន ហើយទៅប្រាប់ម្ដាយសង្សាររបស់ខ្លួនថាជាអ្នកលក់ថ្នាំញៀនឬបែបនេះហើយក៏ខឹងចិត្តព្រោះខ្លួនមិនបានធ្វើដូចអ្វីដែលគេនិយាយដើម្បីបញ្ជាក់ភាពស្មោះត្រង់ទើបសម្រេចចិត្តជិះម៉ូតូពីខេត្តពីវិញមកលោតពីលើមកលោតទឹកពីលើស្ពានជ្រោយចង្វាដើម្បីបញ្ចប់ជីវិតតែសំណាងល្អទឹកដល់ក្នុងទឹកហើយបែរជាមិនស្លាប់ហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 11:00ថ្ងៃទី21/9ខែតុលាឆ្នាំ2022នៅក្នុងសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញបរិយាកាសស្មោះកាន់លើបានបញ្ជាក់ថាខ្លួនបានជិះម៉ូតូពីខេត្តពីវិញបំណងបុកលោតទឹកលើស្ពានជ្រោយចង្វាដើម្បីបញ្ចប់ជីវិតតែដោយសារទឹកដោះម្ដាយថ្លៃសំណាងល្អជីវិតមិនអស់លុះទៅដល់ក្នុងទឹកលិចពី3ដងទៅហើយតែចេះហែលទឹកនោះទូកនេសាទឃើញក៏បានជួយស្រង់ដាក់លើច្រាំងវិញ ក្រោយពីលោតទឹកហើយមិនស្លាប់បរិខាងលើក៏ភ្នាក់ខ្លួនដឹងថាជីវិតថ្លៃណាស់មិនគួរចង់ស្លាប់នោះទេបរិខាងលើមានឈ្មោះថាខានិមលអាយុ13ឆ្នាំមានស្រុកកំណើតនៅខេត្តពីវិញបានបញ្ជាក់ដោយទៅចិត្តថាអ្នកចិត្តខាងសោចំអកផងទើបបែកគំនិតកឹតខ្លីជិះម៉ូតូមកចតលើស្ពានជ្រោយចង្វាហើយលោតទឹកតែម្ដងក្រោយពីមានការភ្នាក់ផ្អើលថាមានអ្នកលោតទឹក សមត្ថកិច្ចខណ្ឌជ្រោយចង្វាក៏បានទៅជួយអន្តរាគមន៍នៅកន្លែងកើតហេតុយកម៉ូតូបរិខាងលើយកមករាសាទុកនៅអធិការដ្ឋាននគរបាលខណ្ឌជ្រោយចង្វាបាទប្រិមិត្តឃើញថាយុវជនម្នាក់អាយុ15ឆ្នាំបាទធំតែហើយមិនក៏អត់ចេះគិតបាទអត់ចេះទប់អារម្មណ៍ខឹងអ្នកចិត្តខាងបាទនិយាយមិនល្អពីខ្លួនអញ្ចឹងណា បាទអ្វីដែលមិនខឹងនោះគឺខឹងទៅប្រាប់សង្សារម្ដាយខ្លួននៅទៀតបាទរហូតដល់បែកបាក់ស្នេហាក៏គឺចិត្តពេកបាទក៏គិតខ្លីលោតតែម្ដងតែសំណាងល្អបាទចេះហៅទឹកហើយបានទូកអ្នកនេសាទបានដល់ក្បែរនោះជួយស្រង់មកវិញកំអីហ្នឹងទៅបាត់ទៅហើយហើយអ្នកភូមិអ្នកចិត្តខាងនៅទៀតហេតុអីបានជានិយាយពីប្អូនមិនល្អបែបនេះ បាទហេតុអីបានជាមិនទុកមាត់ញ៉ាំបាយទៅអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតតស៊ូប្រឡង3ឆ្នាំមកហើយនេះជាលទ្ធផលបេក្ខជនប្រឡងបំពេញវិជ្ជាហែមស៊ីណាតក្នុងវ័យ58ឆ្នាំ
មហាជនអ្នកប្រាប់ប្រាប់បណ្ដាញសង្គមមួយចំនួនច្បាស់ជាបានជ្រាបរួចមកហើយថាក្នុងឆ្នាំ2020នេះគឺជាឆ្នាំប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិលើកទី3នៃបេក្ខជនហែមស៊ីណាតវ័យ58ឆ្នាំជាបេក្ខជនដែលមានវ័យចំណាស់ជាងគេនៅក្នុងការប្រឡងមធ្យមសិក្សាទុតិយភូមិ សម័យប្រឡងប្រាំបីតុលាឆ្នាំ2020នេះតាមយ៉ាងលទ្ធផលប្រកាសប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម័យប្រឡងប្រាំបីតុលាឆ្នាំ2020នៅថ្ងៃទី6ខែតុលាឆ្នាំ2020នេះបានឲ្យដឹងថាបេក្ខជនហែមស៊ីណាតទទួលបានលទ្ធផលមិនល្អទៀតហើយសម្រាប់ការប្រឡងបាក់ឌុបឆ្នាំនេះពិតជាគួរឲ្យសោកស្ដាយ សូមបញ្ជាក់ផងដែរថាបេក្ខជនហែមស៊ីណាតមានវ័យ58ឆ្នាំគឺជាបេក្ខជនដែលមានវ័យចំណាស់ជាងគេក្នុងចំណោមបេក្ខជនជាង13000នាក់ដែលបានចុះឈ្មោះប្រឡងមធ្យមសិក្សាទុតិយភូមិឆ្នាំ2020ទោះមិនទទួលបានលទ្ធផលល្អតែមហាជននៅតែបន្តកោតសរសើរទៅដល់បេក្ខជនលោកនេះដែលបានបន្តការខិតខំប្រឹងប្រែងក្លាហានប្រកាន់យកការសិក្សាពេញមួយជីវិត ដើម្បីបំពេញនៅក្តីស្រមៃរបស់ខ្លួនបាទប្រិមិត្តឃើញថាគួរឲ្យសោកស្ដាយអ្នកគ្រូហែមស៊ីណាតបាទនៅតែទទួលបានលទ្ធផលមិនល្អបាទប្រឡងអត់ជាប់គួរឲ្យសោកស្ដាយបាទដោយសារតែគាត់អាយុច្រើនបាទមានការភ្លេចភ្លាំងឬក៏អត់មានពេលវេលាបាទក្នុងការសិក្សាត្រៀមប្រឡងឬក៏យ៉ាងណា អគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីទាំងពីរនេះគូបញ្ជូនប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេអភិសរនេះហើយបាទសូមលើកនៅអត្ថបទដកស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1សោកស្ដាយណាស់កម្ពុជាបាត់បង់ប្រតិចារមួយរួមវិស័យតែកនិពន្ធគឺកវីនិពន្ធវ៉ែនសុន បានទទួលមរណភាពក្នុងចន្ទមេយុ86ឆ្នាំបាទប្រិមិត្តបានទស្សនាក្នុងលោកថតហើយឃើញថាដែលលោកបណ្ដាជង្គុំបានបង្ហាញការសោកស្ដាយដែលកវីនិពន្ធមួយរូបបាទលោកតាប្រតិចារវ៉ែនសុនបានទទួលមរណភាពទៅហើយក្នុងចន្ទមេយុ86ឆ្នាំឃើញថាវ័យចាស់ជរាដាស់ទៅហើយបាទទីទៀតយើងមកតាមដានលំអិតបន្ថែម អត្តវត្តី2ហួសថ្លែងកូនប្រុសបង្កើតបែកគំនិតនាំប៉ពួកពីអ្នកមកក៏ទ្វេចូលលួចម៉ូតូឪពុកខ្លួនឯងហើយបង្ករបួសមកលើឪពុកយ៉ាងដំណំទៀតចាំមិនក៏មានកូនអកតញ្ញូបែបនេះបែរជានាំប៉ពួកមកលួចម៉ូតូថែមទាំងធ្វើឲ្យឪពុកបារងរបួសធ្ងន់ថែមទៀតបាទសង្ស័យមកពីអតិពលគ្រឿងញៀនរហូតដល់បែកថ្នាំបែរជាធ្វើទង្វើក៏ មិនគូក៏បីបែបនេះកូនតុលទួនណាបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដោយតទៅតោកស្ដាយកម្ពុជាបាត់បង់ចាស់ប្រតិចារមួយរូបនៅក្នុងវិស័យតែងនិពន្ធគឺកវីប៉ែនសុនបានទទួលមរណភាពក្នុងចន្ទមេយុ86ឆ្នាំនៅព្រឹកថ្ងៃទី21ខែតុលាឆ្នាំ2020សមាគមអ្នកនិពន្ធបានទទួលដំណឹងមរណភាពកវីនិពន្ធវ៉ែនសុន ដែលបានទទួលមរណភាពនៅព្រឹកថ្ងៃទី23ខែតុលាឆ្នាំ2020នេះក្នុងចន្ទមេយុ86ឆ្នាំដោយរោគពីតសូមបញ្ជាក់ថាកវីនិពន្ធវ៉ែនសុនបានទទួលមរណភាពក្នុងចន្ទមេយុ86ឆ្នាំបានបន្សល់ទុកនៅស្នាដៃជាច្រើនក្នុងវិស័យតតែនិពន្ធដែលក្នុងនោះលោកធ្លាប់ជាជ័យលេខភីអសិលសិលទន្លេមេគង្គលើកទី3ប្រទេសឡាវ ជ័យលេខភីកវីនិពន្ធអាស៊ីអាគ្នេយ៍ឆ្នាំ2020ប្រទេសថៃនិងពានរង្វាន់ជ័យលេខភីជាច្រើនទៀតយ៉ាងណាមិញចំពោះកម្មវិធីបុណ្យនិងជម្រាបលំអិតនៅពេលក្រោយបើតាមការអង្កឹងពីលោកព្រឿងប្រណិតប្រធានសមាគមអ្នកនិពន្ធខ្មែរបាទប្រិមិត្តឃើញថាស្រស់ស្អាតចាវ៉ែនសុនជាកវីនិពន្ធដ៏ពូកែរហូតដល់ទទួលបាននៅជ័យលេខភីរង្វាន់ជាច្រើន បានមិនថានៅក្នុងប្រទេសកម្ពុជានោះទេបាទនៅប្រទេសឡាវប្រទេសថៃបាទសុទ្ធតែទទួលបានបានរសើរបាទពីស្នាដៃនិពន្ធរបស់លោកពេលនេះគួរឲ្យសោកស្ដាយលោកបានទទួលមរណភាពទៅហើយហើយខ្ញុំបាទក៏សូមចូលរួមរំលែកទុកដល់ក្រុមគ្រួសារសពសូមឲ្យវិញ្ញាណក្ខន្ធលោកតាប្រតិចារបានទៅកាន់សុគតិភពកំបីគ្រឿងគ្លៀតឡើយ
អគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតថ្លែងកូនប្រុសបង្កើតបែកគំនិតនិងបពុះពីអ្នកកបផ្ទះចូលលួចម៉ូតូឪពុកខ្លួនឯងហើយបង្ករបួសលើឪពុកយ៉ាងដំណំថានទៀត ជារឿងដ៏គួរឲ្យនឹកស្មានមិនដល់នៅថ្ងៃទី22/7ខែតុលាឆ្នាំ2024កន្លងទៅនេះស្នងការនគរបាលខេត្តកំពង់ស្ពឺបានជូនដំណឹងករណីកូនប្រុសនាំបពុះមកចូលលួចម៉ូតូឪពុកម៉ាហុងដាសេម108ប្រាំពណ៌ខ្មៅស្រីឆ្នាំ2028ឡើងតាមឆ្នាំ2018ពាក់ស្រាក់លេខកំពង់ស្ពឺ1C ហុកប្រាំបួនសេរ៉ូប្រាំបីនៅភូមិព្រែកកក់ឃុំរលាំងស្រុកសំរោងតូងខេត្តកំពង់ស្ពឺ នៅរំលងអត្រាមោង1នឹងដល់5នាទីយប់ថ្ងៃទី26/6ខែតុលាឆ្នាំ2024នេះស្នងការនគរបាលខេត្តកំពង់ស្ពឺបានបញ្ជាក់ឲ្យដឹងថាម៉ូតូខាងលើជាកម្មសិទ្ធិឈ្មោះញៀនតុលភេទប្រុសអាយុ43ឆ្នាំបានរងរបួសព្រោះតែការពារទ្រព្យសម្បត្តិរបស់ខ្លួនដែលចោលបានចូលមកលួចពាក់កណ្ដាលយប់ខណៈចោលនោះគឺជាកូនបង្កើតនឹងប៉ាពួកហើយបានកាប់ឪពុករបស់ខ្លួនមួយកំបិត ចំក្បាលផ្នែកខាងក្រោយលើចិញ្ចើមថែមទៀតបើយោងតាមចម្លើយសារភាពរបស់ឧតតោភត្រាដែលជាកូនប្រុសជនរងគ្រោះមានអាយុ22ឆ្នាំបានបញ្ជាក់ថាខ្លួននឹងប៉ាពួកពីរនាក់ទៀតបានចូលមកលួចម៉ូតូឪពុករបស់ខ្លួនបិទប្រកាសមែនប៉ាពួកខ្លួនបានធ្វើសកម្មភាពលុះឪពុករបស់ខ្លួនបានភ្ញាក់ពីដំណេកបានដឹងខ្លួនទាន់និងបានមកចាប់ទាញម៉ូតូពេលនោះដើម្បីកុំឲ្យខូចផែនការខ្លួនក៏បានទាញកំបិត កັບប្រហារទៅលើឪពុកតែម្ដងរួចប៉ពួកបានយកម៉ូតូចេញផុតពីកន្លែងកើតហេតុកិច្ចខ្លួនបាត់ប៉ពួកទាំងពីរនាក់មានឈ្មោះសិនសាមេតហៅហួរភេទប្រុសអាយុ6ឆ្នាំកិច្ចខ្លួននិងទី2ឈ្មោះផលឆើតហៅប៉ៃភេទប្រុសអាយុ15ឆ្នាំរស់នៅភូមិស្រែកក្អកឃុំរលាំងចោកស្រុកសំរោងទ្រងខេត្តកំពង់ស្ពឺបច្ចុប្បន្នកំពុងសមត្ថកិច្ចបានបន្តនីតិវិធីសហការស្រាវជ្រាវខត់ខ្លួនអ្នកពាក់ព័ន្ធ នឹងបានចំណាត់ការតាមនីតិវិធីកសាងទំនំរឿងបញ្ជូនបន្តទៅកាល័យខេត្តបាទប្រិមិត្តឃើញថាកូនអកតញ្ញូបែរជានាំប៉ពួកពីរនាក់មកលួចម៉ូតូនៅផ្ទះរហូតដល់ដាច់ចិត្តបាទលើកដៃកាប់បហាមកលើឪពុកខ្លួនទៀតបាទយឺនេះប៉ាត់ជាសាហាវមែនតើកូនដេរិឆានអីកើតមកបំផ្លាញឪពុកម្ដាយបែបនេះបាទសង្ឃឹមថាសមត្ថកិច្ច នឹងដាក់ទោសតនឲ្យបានធ្ងន់ធ្ងរអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទខ្លីទាំងពីរនេះអត្តគុណប្រជុំប្រិមិត្តអ្នក